លំអនកាយគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍អស់គ្នាជាទីមេត្រីនៅចាំកូនភ lũ ស្រីមកប្រឡង The Voice Kids ដើម្បីបំពេញបំណងឪពុកតីពេលនេះធំពេញក្រមុំហើយស្អាតស្អាតណាស់ប្រិមត្តមួយចំនួនប្រហែលជាមិនតាន់ផ្លិចកុមារីដែលជាកូនភ lũ បានចូលរួមប្រឡងនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក ដីវ៉ូសគីបកម្ពុជារដូវកាលទី2កាលពីឆ្នាំ2017តេមើលតើដោយកុមារីភ្លោះទាំងពីរមានឈ្មោះថាហេងឌីម៉ងនិងហេងសាន់ឌីគេនៅចាំបានការរៀបរပ်របស់កុមារីភ្លោះនោះថាដើមហេតុដែលពួកគេមកប្រឡងក្នុងកម្មវិធីខាងលើនោះដោយសារក្តីស្រឡាញ់ចង់សាកល្បងសមត្ថភាពខ្លួននិងអវ័យដែលពិសេស គឺពួកគេធ្វើដើម្បីបំពេញក្តីស្រមៃរបស់ឪពុកដែលបានចាក់ចេញច្នៃពីខ្លួនទៅលេងត្រឡប់នោះរឿងកំសត់នេះបានធ្វើឲ្យមហាជនមានការសំដែងអារម្មណ៍អណិតអាសូរជាខ្លាំងចំពោះកុមារីព្រោះទាំងពីរនោះគួរឲ្យដឹងដែរថាកុមារីព្រោះខាងលើក៏មានដងក្នុងការសំដែងសិល្បៈមិនធម្មតាដែរព្រោះនាងតូចគឺជាកូនសិស្សនៃសាលាមជ្ឈមវិទ្យាសិល្បៈផ្នែករបាំខ្មែរបុរាណ ហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះបន្ទាប់ពីມັນទទួលបានជោគជ័យក្នុងកម្មវិធីប្រឡងនាងតូចឈ្មោះហេងសាន់ឌីក៏បានចូលរួមសម្ដែងក្នុងរឿងភាគល្បីរបស់ស្ថានីយទូរទស្សន៍ហងម៉េះផងដែរគឺរឿងកូនពស់កេងកងคณะសម្ដែងក្នុងរឿងកូនពស់កេងកងនោះនាងបានសម្ដែងជាតួអងមានឈ្មោះនាងអឹតជាកូនរបស់នាងនេះដែលសម្ដែងដោយតារាសម្ដែងម៉ាក់សែនសុនីតា ឲ្យដល់គូឲ្យកត់សម្គាល់ពេលនេះនាងតូចហេងសាន់ឌីនៃកូនភူးខាងលើនេះបានធំពេញរូបពេញរាងហើយព្រមជាមួយនឹងសម្រោះស្រស់ស្អាតផ្លែកគូឲ្យស្រឡាញ់ខ្លាំងចានេះគឺជាសម្រាប់ពេលបច្ចុប្បន្នរបស់នាងអឹតកូននាងនេះក្នុងរឿងកូនពស់កេងកងដែលប្រិមတ်មួយចំនួនប្រកាសជានៅចាំចែកជាមិនខានហើយប្អូន គោជាអឌិតប َيْ កភិបមួយរូបនៅក្នុងកាវវិធីដូវវ៉ូសឃីតខេមរារដូវកាលទី1ផងដែរទោះបីជាប្អូនមិនទទួលបានជោគជ័យក៏ពិតមែនប៉ុន្តែពិតជាទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនចំណាយឯសម្រោះរបស់នាងពេលនេះគឺពិតជាខ្ជូតគួរឲ្យស្រឡាញ់គឺពេញក្រមុំស្ដូកតែម្ដងត្រឹមតែរយៈពេលប្រហែលឆ្នាំប៉ុណ្ណោះចាហើយតែកត់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចេក Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា